này nên anh ta từ từ đây tắt này này đừng quay phiền tên này cho được chạy mình em tốt chạy ra lấy cầm chạy bay cầm chạy bay mình mất ngọt mình ngọt mày mình mất ngọt mày à xong chơi nè thật kệ nè thật kệ mà là bó lọ xa xa tôm cho mọt mấy ố nè thật kệ nè thật kệ nè phải con nè thật xa ngã nè thật kệ khen tế à nè con miệng đã nè thật kệ lô mơ cỡ nè thật kệ nè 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 con mát chơi đó bay xem nè thật chơi mà nè thật kệ này này làm nè ố nè thật kệ nè thật kệ ta lô mơ cỡ xa ngã nè thật kệ ôi xa mát tay chạy luôn ai tế ô bó nè thật kệ mến con cũng mong chân phát triển khắp kia chô xa đây tình hạ hai ô tập phi cả kệ ô mình tập phi cả kệ bánh ban trên nè kệ ban ban kệ việc tập phi ôi tê tê là bò lên ô hết ra là ô tập phi cả nè kệ lúc mình tao mang mặt sen phỏng bao pra ba lần ở rồi liền ô tập phi cả nè kệ là bây giờ làm cái gì là bây giờ phi mọc hôm thay ôi lần mình đăng tệ ui mày gì hỏi biết thế ôi chả đi thay bà mạng tay à đi buồn khẽn à nè chẳng dọa trong buồn khẽ của mũi mau nát ui anh ấy sát nè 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 ui bóng sợi đây bóng sợi đây nè con mượn thay tê mẹ nè nạ kìa miền lời tình tê cha mình thay tê ta mượn lời tình tê mắc thay tầm rút mắc mai còn nè xem tình ai con chỉ mong xem tập đi đến đó tập đi nè nó con mượn thay tê sấy sấy kìa tê mượn tê mà bị khai của miên chia của miên ôi chăn tí chơi mà làm tạch mớ à bò nít xong đứng sạch chương à à thì xong hai nền này à bò đang phải xí sạch những anh hai bà ăn rập riêng chơi mình tạch nít bật chỉ sát khoăn nè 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 con chơi mơ mày tạch mớ à bò nít thì xí nó sạch mày tế hả con ngoà bài mái mà tao chỉ trong xa đầu ca tế hai mở miệng đi chơi nè đòi sao tả xa nâng hai đào chú ơi ơi ai để ngốc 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 mà ruồi tí chậm tục nâng bài các bạn phòng pháo tay mình chứ đây ôi mày bông bông tay chăng đăng thơ thơ mày tế bàn bông ngựa bông mình ruồi nhớ nè nè bất kể con mà dê sạch trái miếng chia mà rồi thì phú thử ta và chân là ơ màu mày nói phụ con này không nè chăm đo phê miền đấy dục ngay xong tầm nế chẳng mày nè nè sạch trái phong chẳng phú mà nơi khăn sọc nông phùm nhẹ kế mà xua mày thẳng thuê giảng mách ban chia tập bệnh đồng tì nhẹ sẵn lạnh mày giăng ngốt ngồi nè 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 chị áo nhẹ mày chàng ní chàng ní tại mái mất phóng phía phóng ôi anh chàng cho thôi mày mình phóng phía bà lấy từng món nghe chàng tí ta chơi tự bằng chư mình cái đa vinh là o chí à tập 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 trái để ăn chân tốt chất ba thầy bần thòi trái hai nó thầy dưỡng chỉ con miền máy à bia mà đôi nhạc lạc tích mày ngoặt chẳng mách bật anh mình khá ca na dân xuyên vẹo xa ám bó bó là ta mơ dưỡng mà đọc nè hai dưỡng mình chạp miền đây ngọt tới vì bờ giờ hái tắt con tắt đèn hay bà
đã con đã con dùm mấy hai con đã con đã bay chăn này nắp bóc mì khmơ rả nạc miệt đá nâng vì chăng xâm lạc con này có mẹ ba lắng vì chăng xâm lạc chăn này chuyện nào mình khánh chín con đã ព្រះតស្នាប្រហររបស់ព្រះអង្គដែរក្រាបទូលអ្នកណាជឿព្រះអង្គខួរក្បាលមិនចេះចាំសោះជ្រុំសក់ចិត្តអស់ហើយណែបិញបើមិនរួយទេទោះបីខ្ញុំភ្នែកតូចណាស់ក៏មិនចេះអែបអបអនក្រាបដោយអ្នកខ្លះដែរមិនចេះខ្មាស់ទេភ្នែកតូចមែនពិតតែមានឧត្តមមគ្គតិ มาบอกก่อยอะไรล่ะอ๋อโอ้ยอ๋อขยมอ่ะขยมสัมปทาขยมเตะแต่ประสงค์ตรงนี้อ่ะก่อนมาขยมช่วยช่วยอ่ะอ่ะก่อนมาช่วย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 ช
គេថាស៊ូស្លាប់បាកុំឲ្យតែស្លាប់មេមែនទេអ្នកស៊ូលេងទូកណ្ដាលតលេកុំឲ្យតែភ្លើងឆេះទៀតបងបងបងមែនម្នាក់នេះជាកូនចាំចាំតែហើយចាំបាទបាទស៊ូអាមអាមចាំបងនេះលោកអស់នេះជាកូនចាំណាគេណាតែណែណែអីស៊ូរ៉ូនីមានកាស្អីនោះអូអ្ហាមើលតែពួកឯងមុខដូចផ្លែផ្លែអត់ដូចមិនមែនតែស្រុកនេះទេណែផ្ដាំផ្ដាច់ណាស់កុំមិនចង់ធ្វើប្រទេសផ្ដាស់ជាមួយនាងឲ្យសោះណែហើយមិនដឹងថាឯងកំពុងនិយាយជាមួយណាណាឯងនិយាយដឹងថាយើងកំពុងតែនិយាយជាមួយឯងហ្នឹងហើយមិនមែនជាមួយនឹងស្ដេចខេត្តទេណាអីយ៉ាម៉េចចង់ឲ្យយើងគ្រប់ឯងចឹងហីអីមួយមានផ្លូវរេ
ពីខ្លួនថាពពួកឯងទាំងអស់គ្នានេះមិនមែនជាស្ដាច់បានឯងបានហើយខ្ញុំគ្មានចេតនាអាក្រក់ទេខ្ញុំគ្រាន់តែអាណិតនាងប៉ុណ្ណោះសូមក្រាបថ្វាយបង្គំព្រះអង្គព្រះពុទ្ធបានរៀបចំរួចអស់ហើយក្រាបទូលអូយទេវតាទីបងប្រើលោកឯងលោកទូបង្គំសំថាស្លាប់ទេតែពេលឃើញសំឡាក់ពេញទឹកជាតំខំអូយអីនចាហើយចាហើយណាម៉េចអើយតែពេលឃើញតំបីខាច់លំខំអើយអើយសុខាយើងក៏សោកបាក់ខ្លួនដែរណាស្លាប់ចាឯងយើងសួរទេសោកទៅប្រហែលយើងសោកបាក់ខ្លួនដែរស្លាប់អូយវាថាមិនខ្សត់អញខំតែភ័យអើស្មានតែសត្វហេអើមែនទីណាអត់តើដងទីអ្នកម៉ែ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 អញអត់ទៅខាងណាពីណាតែអស់មកលូដែរអូម៉ែណៃណៃមានណាអញឃើញតាបកដាហ្នឹងមកសំពះតាដើមមកលូគាត់តែថ្ងៃអញណែមនុស្សចាំតាអូនទុំសាយគាត់ទៅយកកັບស្លាវវាឆ្ងាញ់ណាស់ទេនេះខ្ញុំមកណេះយើងមានរឿងអីចេញចូលប្រាប់ឯងឲ្យលឿនណាស់រឿងស្អីលឿនទៅស្អីគេតាគេសំមុខឲ្យនេះខ្ញុំនឹងនាងមកសេះណាអត់បានតាមដង្ហែព្រះអង្គមកអូយមិនអាចបន្លំមកចេញជាមួយសម្ងាត់របស់ពួកយើងបានទេយ៉ាងមែនហ្នឹងពួកយើងនេះបកែអែបអប់មួយអកយីអូយចឹងហ្នឹងអើយយើងនេះចង់សួរឯងណាអូអាយមើលប្រហមងារជាវាងប្រហែលឆ្នាំអូយ2ឆ្នាំគាត់ក្របដាថ្ងៃនេះ2ឆ្នាំម៉ែតែចុះខ្ញុំឯងមកប្រហែលឆ្នាំហើយយ៉ិនសិនហើយអូចាំម៉ែណៃហើយឯងដឹងអាម៉េចទេ
ព្រះរាជាណាដាក់ឲ្យយើងថាថាសេយសោះប្រចាំរាជវាំងទីដកអីមិនមែនអីនេះមែនណាព្រោះចោះបានស្អីស្អីជាមួយព្រះអង្គឯងចាហេអូវ៉ាលេចាអូយប្រាប់ខ្ញុំផងមកមើលព្រះអង្គធ្វើអ្ហ្មិចខ្លាពេលបលប់តិចទៅខ្ញុំនេះបានចូលទៅយកប្រស្ងោយនឹងទឹកទៅថ្វាយព្រះអង្គឲ្យព្រះអង្គនឹងសោយធម្មតាធម្មតាអូយកង់ស្អីទេខ្ញុំអញខំតែស្ដាប់អួតលោកអើយអួតលេងលេងទៅឃើញលោកវាមែនកោកណាចាអូយសំឡេងស្រួយស្រេះព្រៀបបីដូចសារិកាកោកណាយប់នឹងមានតែទួលទៀនដំណេកជាមួយអ្នកណាដែរទេអើយស្អីនេះលោកមហាធ្លាក់សូកេងចាំងអៀនបើហើយដល់តែសួរស្អីកោកទេបើសិនជាសួរខ្ញុំវិញខ្ញុំនេះអាចប្រាប់បាននេះនេះនេះលោកមហាធ្លាក់ចង់ឆេមនវត្តឯងលោកមន្ត្រីទាំងអស់គ្នាអូយប្រអងហៅទៅព្រាមនៅចង់ទៅលឿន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 សត្វអូសត្វមីអូនេះច្រើនណាស់ហើយលោកសូមក្រាបថ្វាយបង្គំព្រះអង្គក៏ណាថ្លៃវិសេសអូដើមពូមាននេះស្អាតណាស់ប្រអងក្រាបទូលណាដើមពូស្អីដើមរលោះមាសភ្នែកដូចភ្នែកពូវែងបើជាមើលដើមរលោះថាដើមពូទៅវិញពិតហើយព្រះអង្គស្ដាររលោះពិតមែនគួរតែបេះស្លឹកវាយកទៅព្រះបរមរាជវាំងទៅក្រាបទូលយើងមិនអាចបេះផ្ដេសផ្ដាស់បានទេដើមរលោះមាសនេះពិតជាមានម្ចាស់ថែរក្សាលោកអញ្ញាជាវាវាំងកណាថ្លៃលោកមហាថ្លៃកណាថ្លៃសេះលោកទៅសួររមម្ចាស់គេមើលមើលទទួលបលិបញ្ជាក្រាបទូលហេអត់ដល់អីចេះទឹកអាចូលផ្នែកអាក្នុងអញដែរអញនេះច្បាប់ព្រះម្ដងព្រះម្ដងអូយអាចអាចអីទៅជាអាញ៉ាណូសួរមិនមិនទឹកទៅមើលតើគេស្គាល់នេះក៏អត់ណោះសួរមនុស្សចាស់ទូចាស់វិញភូមិគ្មានណាគេដឹងទៅចោះទៅសួរអីសួរអាគ្មានប៉ុណ្ណឹងវាដឹងស្អីវាណាលោកមន្ត្រីលោកឯងកំពុងតែមើលងាយកូនក្មេងហើយណាណាអវ៉ាអើយអើយអវ៉ាបាទអ៊ំសុំសួរបន្តិចបានទេក្មួយអណាក្មួយទាំងអស់គ្នាមានស្គាល់ដើមរលោះមាសពីរដើមនៅក្រោមជ្រោះនោះតើជារបស់ណាគេទៅក្មួយហ៎របស់បងមរណៈមេដាមិនអើចុះនេះណាទៅក្មួយគាត់ខ្ទៀងទៅព្រៃខាងណោឃើញទេពេលខ្លះណាក្មេងក៏វាក្រានបានជាមនុស្សចាស់ដែរទៅជឿអីអាក្មេងប៉ុណ្ណឹងហ៎ខ្ញុំម្ចាស់ព្រះអង្គសូមក្រាបថ្វាយបង្គំព្រះអង្គនាងគឺនាងមរណៈមេដាមែនទេព្រះពរខ្ញុំម្ចាស់បើសិនជាយើងសូមដើមរលោះមាសរបស់នាងទៅដាំនៅក្នុងរាជវាំងតើនាងយល់ព្រមទេណែក្មួយថ្វាយព្រះអង្គទៅថ្វាយព្រះអង្គទៅក្មួយយ៉ាងម៉េចដែរនាងបាទព្រះអង្គមានព្រះបន្ទូលបែបនេះទៅហើយខ្ញុំម្ចាស់មិនហ៊ានបដិសេធទេព្រះពរល្អណាស់ល្អណាស់ក្មួយយើងអរគុណនាងហើយលោកអង្គញាជាវាវាំង
ឆាប់នាំគ្នាទៅដល់ដើមរលុះមាននោះតាទទួលព្រះរាជបញ្ជាក្រាបទូលអាចចុះចុះខ្ញុំព្រះករុណាវិញនោះព្រះអង្គលោកមហាថកុយនៅនឹងហើយគាត់បានថាវិសេសនេះទៅទូលអញ្ចឹងមើលដល់លោកមិនឃើញដកកាដែរណាដឹងស្អីទេលោកជវៀវៀងចូលចិត្តយកការពិតមកនិយាយមិនដឹងអីទេអូនអុកมันกันจืนบ้องจะกันจืนกี่ดอกเก่าหนังគ្នាចូលដកភ្លាមចូលដកចូលចូលចូលអូយអូយណាលោកមិនតបចូលអឺមកចេះខ្លាំងណាស់យ៉ាអូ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 ហេតុអីបាទទីជាងចឹងវាមិនសមសោះលោកត្រូវទទួលព្រះអង្គបាទព្រះករណាថ្លៃវិសាសទូព្រះបង្គំសូមទូលថ្វាយក្រាបទូលដើមរលោកនេះដែលព្រះអង្គបញ្ជាឲ្យតែដកនោះដកមិនរួចទេក្រាបទូលទោះបីជាមានអ្នកស្រុកយ៉ាងច្រើនក៏កងយ៉ាងណាក៏ដោយក៏នៅតែដកមិនរួចដែរក្រាបទូលតើគិតធ្វើយ៉ាងម៉េចទៅព្រះអង្គថាភ្នែកតូចចោះមើលដើមរលោះមាសមិនឃើញរីឯអ្នកភ្នែកធំមើលដើមរលោះមាសឃើញហើយដកមិនរួចទៀតយ៉ាងម៉េចដែរអូនខោកចាហេតុអីទៅមរណៈមេដាព្រះពរដើមរលោះមាសនោះគឺជាម្ដាយរបស់ខ្ញុំម្ចាស់ម្ដាយរបស់នាងព្រះពរមរណៈមេដាព្រះពរបើសិនជានាងដកដើមរលោះមាសនោះបានយើងនឹងតែងតាំងនាងជាព្រះជយាណាព្រះអង្គកុំបដិសេធអីជាភពសម្ដែងបំហេតុនេះក៏រូបរបស់កូនឥឡូវនេះព្រះរាជាសូមអញ្ជើញអ្នកម៉ែឲ្យទៅរស់នៅក្នុងព្រះបរមរាជវាំងហើយអូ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 អ្នកម៉ែអ
មេត្តានាងពិតជាអស្ចារ្យណាស់ត្រពើនាងត្រូវដង្ហែចូលព្រះបរមរាជវាំងតាមព្រះអង្គហើយអតិយអខ្ញុំសុំតែជម្រាបលោកពុកខ្ញុំសិនអ្នកតែនាងត្រូវមិនអីទេអយីស្រេចតែចិននាងចុះจ้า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 จ
ាច់ត្រូវខ្ញុំហើយស្លាប់តែស្លាប់តែនេះមិនត្រូវសួនមកនេះតារាទៀតចង់មកស្គាល់ឲ្យសិនទៅបានឃើញណាបាទអូអីចង់មកទៅតាមអីជាអានទៅអីតែបានស្គាល់មួយហ្នឹងតាមយឹមតាមគេដែរទៅទៅសុំចុះមួយសុំបាទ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 មានការបាទចុះគេមកផ្ទះនឹងធ្វើអីដែរយើងមកទទួលព្រះនាងមរណមិតាទៅធ្វើជាព្រះអគ្គមហេសីអូបាទអូអូសំណាងអីក៏សំណាងម្ល៉េះទេលោកអើយទៅចោះទៅចោះទៅចោះសុំឲ្យសំណាងអញ្ចឹងទៅចោះអើសំណាងអញ្ចឹងដែរព្រោះឆ្អឹងក្នុងសាច់ណាស់ទៅត្រូវហើយណែបាទអ្នកណាឲ្យចូលបាទជើងទៀនជើងគ្មានស្គាល់ទៀតស្គាល់ខ្ញុំវាស៊ីសំគាត់មើលស្គាល់តាស្គាល់នាងកំសាយស្លឹកកំចង់ស្នេហ៍ប្រចាំឋានលើនោះអូយចាំមើលទៅខ្ញុំគួរពួរប្រអំអត់ចង់ថាប្រអំនឹងសពតៃតែស្មៃបាត់ជាតិទៅខ្ញុំកលីអើយកលីទៅបាត់ហើយកលីហឺតែបាក់ទៅចាស់អើយទៅមកធ្វើស្អីអូយមកជួយឲ្យបាយពួនធ្វើអីតៃអូយឆាប់ទៅហាប់ណាម៉ែអើយអូយចង់ស្គាល់បីអូចង់មកអូស្អាតស្អាតអូស្អាតមែនទេលោកអាយលោកខ្ញុំមកទាំងពីរខ្ញុំលាសិនហើយអូជើញខ្មោចស្រីជើញមែនខ្មោចឯងមកចាក់សត្រីអីមកចាក់សត្រីអឺធ្វើម៉េចយើងដឹងទៅយើងតែនៅក្នុងវាំងផងសត្វអើយអស់លោកស្អកនេះរៀបចំចេញដំណើរទៅឆាប់ឡើងចេញដែរអូយជីស្អីគេអាតែត្រង់គ្រឿងប៉ូស្ត្រាអង្គុយលើក្រែស្នែងយ៉ាងសង្ហាມັນខោពីទេពធីតាជាត្រាពីលើវេហាអូយសំហ៊ីងើស្រស់អស្ចារ្យអូអូសំហ៊ីងើស្រស់ហាន់នឹងណាងាយអើទេពធីតាមែនហ្នឹងណាតែតែទៅណាដែរយើងទៅណាដែរមកស្ទែចរាចររងចាំមកផ្លែសិនរមើអើអូនេះស្អីវាស្នាខ្ពស់ខ្ពស់ហើយចង់កាលយើងបានពិសាយអញ្ចឹងតែទៅអើយយើងឯតលងួបបានពិសាយនេះតែប្រេះហូកលីមកកលីអូទ្រូងតែណាអើយហើយកូនទៅក្រោលអីថាមិនលោឡាស្អីទៀតហើយមានកលីស្អីស្អីស្អីទៀតមីកដាមីក្ដោងស្អីហ៎អាពេលនេះគេជាម្ចាស់ស្ត្រីហើយណាមកចាក់ស្ត្រីចាក់ស្ត្រីគេហាយចូលវាំងមកតាហើយមានស្រីស្នំព្រមកាហាយទៀតផងអាមិនចេះហ៎ស្គីសិតតែមានភ្លេងមកហាយទៀតផងឯហាយមិនក្ដាមក្ដាមិនទៅចាក់ស្ត្រីមែនណាអីម៉េមីក្ដាវាពីក្ដាមីក្ដាមិនក្ដាមិនហ៎គេជាម្ចាស់ស្ត្រីមកម៉ែម៉ែណាមីណាទៅបាត់បាត់ណាស់ខ្វៀលគោម៉ែម៉ែម៉ែអានបើកាប់បានខ្វៀលគោទៅយកពីវាំង2-300អ្នកមកទៅយកមកមិនចេះអូចេះដឹងរឿងក្រុមគ្រួសាររបស់ម៉ែក្រុមគ្រួសាររបស់ខ្ញុំបើយើង
របស់ម្ចាស់សតីហើយគូទៅធ្វើពាក្យថាម្ចាស់សតីមរណៈមានណាទៅហើយដល់ហ្នឹងសុំចេះឆាប់ចាញ់ពីបានហានណាចាញ់យ៉ាងណាចាញ់ចាញ់អាសំហ៊ីងមកមកអាសំសាយខៀវអាអាសំហាប់អោយទៅស្ដាប់ឈ្មោះអាស្វែងអូយអូយអូយសំហាអាសំហ៊ីងមកចាញ់សំហ៊ីងមកឈ្មោះអូយអូយអូយចាញ់ញ៉ាំមរណៈមេតាឯងសូមអ្នកម៉ែអញ្ជើញចុះដើម្បីជាមលប់ដល់ត្រជាក់នៃជីវិតរបស់កូនក្រែងអ្នកម៉ែមានប្រសាសន៍ថាសំណាងរបស់កូនមកដល់ហើយនោះឯងថ្ងៃស្អែកនេះខ្ញុំនឹងរៀបអំពីសែងជាមួយមរណៈមេតាធ្វើជាព្រះរាជអគ្គមហេសីទទួលព្រះរាជមកនេះក្រាបជូនសំណាងវាមិនដូចគ្នាទេអុកអូនអើយអុកអូននៅនឹងដីឈរមើលមេឃវាខ្ពស់ខ្លាំងណាស់ណាអូនក្អុកតែមនុស្សដូចតែគ្នាហ្នឹងក្អុកអើយម៉ែអញស្លាប់ជា20ឆ្នាំហើយក៏មិនដែលមកជួយអញម្ដងណាទេអញក៏មិនដែលតូចចិត្តឆ្អែតទ្រូងឬក៏បង្ហោះទឹកភ្នែកទឹកនេត្រាអីទេក្អុកអើយបើសិនជាគាត់មកជួយអញវិញណាម្លេះអញនេះឡើងជាព្រះរាជអគ្គមហេសីទី1តាំងពីយូរយារណាស់មកហើយម្លេះបានមកអង្គុយជិតក្អុកឯងទេប៉ុន្តែសំណាងអញក៏ស្មានបានដែរណែនេះអញប្រាប់ទៅបើសិនជាអញណាឡើងជាព្រះរាជអគ្គមហេសីមែនណាអញញ៉ាមិនអោយព្រះស្វាមីអញនឹងយកសៃមុខដូចក្អុកឯងនេះធ្វើជាស្នំនោះទេសំដីកောင်းដូចអិនធនូអញ្ចឹងបានជាខ្មោចម៉ែមិនមកជួយនោះមិនថាអញ្ចឹងឯងអូនក្អុកណែចាអេនេះជារឿងរបស់ស្ត្រីភេទលោកប្រុសឈ្មោះចេះដឹងអីកាពីអូនក្អុកនឹងណោអូនក្អុកណោអ្នកម៉ែតើកូនកំពុងតែយល់សប្តិឬក៏ជាការពិតវាគឺជាការពិតមិនមែនសុបិនទេអូននឹងជឿចិត្តបងទៀតមែនទេព្រមព្រះអង្គជ្រុលព្រះអង្គមិននឹកស្មានថាខ្ញុំម្ចាស់អាចដកដង្ហើមរលក់បានខ្ញុំម្ចាស់គឺជាស្រីស្រុកស្រែថែមទាំងល្ងងខ្លៃទៀតបេះដូងពេញមិនអាចនិយាយពាក្យថាជ្រុលបានទេអូនបងរៀបអំពីសាយជាមួយបងដោយសេចក្តីអាននិងស្រឡាញ់ពេញស្នេហាស្នេហាបាទមានន័យយ៉ាងម៉េចទៅព្រះអង្គស្នេហាគឺជាមនុស្សសេចក្តីណាតែមួយដែលមានអំណាចស្មើនឹងគេផ្ទះហើយមានមេត្តាករុណា
រោះវាមានទំហំធំជាងនេះខាងជ្រៅជាងមហាសមុទ្រទៅទៀតដូចជារឿងទាំងនេះបងបញ្ជាក់ឲ្យអូនឃើញថាស្នេហាវាមានរសជាតិដែរគឺកំពុងតែបង្ហាញពីនិយមន័យរបស់ស្នេហាតែខ្ញុំម្ចាស់មិនចូលទេបន្តិចទៀតអូនទៅជាយល់ហើយម្ចាស់ស្នេហាគឺជាស្ត្រីតែម្នាក់គត់ដែលបងមិនអាចបំភ្លេចបានស្រួលខ្លាំងណាស់ព្រះស្នំស្រួលចេះមិនទេនេះសិនណែស្រួលត្រង់ថាព្រះមហាសីមរណមេតាគ្មានចំណុចត្រង់ណាលើព្រះស្នំសយឺតយឺតស្ទុយស្ទុយមិនឆើតឆាយមិនចេះផ្គាប់គុណយកប្រតិព្រះអង្គដោយព្រះស្នំទេចាំមិនមានសិនឯងកំពុងតែដៀលយើងថាយើងនេះជាស្រីឲ្យដៃព្រះអង្គហើយមែនទេណែណែមែនហើយព្រះស្នំព្រះស្នំត្រូវតែពិចារណាឡើងវិញនាងសេះនិយាយប៉ិតជាមាននៃដូចព្រះស្នំគិតហើយព្រះស្នំណែមិនមែនចឹងទេព្រះស្នំនាងខ្ញីមានចេតនាបកាច់បខោតនាងខ្ញុំហើយនាងឯងនេះចង់បកាច់តកូលមួយតាគីអញផងឯងនាងខ្ញីព្រះអង្គមិនគួរតែលើកស្ទួយនាងស្រីចិនបាត់សាច់អីខ្មៅគ្មានជាតិទីចាប៉ះណែហើយព្រះស្នំមន់ព្រៃចង់កំចាយមន់ស្រកណែនាងសេះនាងខ្ញីនិយាយស្ដីអីកុំឲ្យប៉ះពាល់ដល់ព្រះមហាសីនាងឯងចង់ឲ្យដំរីជាន់មែនទេអូយដំរីធំណាស់អកយាយធ្វើសេះបានហើយចាត់ជាកូនព្រះអង្គសពព្រះរាជហរតីនិងព្រះមហេសីខ្លាំងណាស់កូនត្រូវគិតរឿងបេះដូងមិនអាចបង្ខំបានទេខ្លាញ់នាងសេះចានាងខ្ញុំចាទៅជាមួយយើងទៅមើលនាងមន់ប្រេងនឹងតើវាអស្ចារ្យប៉ុណ្ណាទៅអូយប៉ិតជាអស្ចារ្យមែនណាព្រះមហាសីក្រងកាស្អាតរស់គូប្រៀបគ្មានទេព្រះមែនព្រះមែនចាចាចាបញ្ចូលខ្ញុំហើយបងខ្ញុំបងក្អកព្រះមែនខ្ញុំម្ចាបងបងមានប្តីហើយណែអឺនេះខ្ញុំចាស់ណែអូយនៅទេព្រះមហាសីពួកអ្នកនាងនឹងគ្នាប្រុសណាស់គេមកប៉ែតៃទេខ្ញុំមកចាស់សូមក្រាបថ្វាយបង្គំព្រះមហាសីខ្ញុំឮថាព្រះស្នំជាកូនស្រីអកយាយខ្ញុំចង់ជួបព្រះស្នំដើម្បីជជែកលេងស្រាប់តែថ្ងៃនេះព្រះស្នំចូលគាល់ខ្ញុំរីករាយណាស់ហើយខ្ញុំម្ចាស់ក៏ឧស្សាហ៍ចូលគាត់ដែរដើម្បីកុំឲ្យព្រះមហាសីអបសឹកអរគុណហើយព្រះស្នំស្ដាប់លីទេម្ចាស់ភ័យខ្ញុំតែទៅជប់មិញណាខ្ញុំយកសពខើញធាក់មកពីណាស់នេះសប្បាយជើងដល់ហើយវើចំណៃតាហោរាថ្ងៃនេះមានសំណាងបានចាប់ចាប់ព្រៃយកមកបោកអានខ្លែមទឹកខ្លត់ជូអូយខ្លែមខ្លែមខ្លែមឆ្កែតើវាព្រូហើយវាបែកខាំទីខោអូយវាថាយើងឆ្កែមានអារម្មណ៍ថាចង់ឆេះសាច់សេះឆាជាមួយខ្ញីអូយចង់ស៊ីសាច់យើងខ្ញុំនេះក្រំទ្រូងឈឺចឹកឡើងអស់3ឆ្នាំចង់ខួរឈាមតែខំប្រៀមលាបទឹកមកវិញព្រ
ោះតែមីខ្មរណៈគ្នាដាននឹងណាវាបានឡើងធ្វើជាម្ចាស់សក្តិត្រីចុះវាយ៉ាងម៉េចមីកាលីមែនយ៉ាងម៉េចអ៊ំតែអ៊ំនឹងត្រូវតែជួយម៉ែបើមិនអញ្ចឹងទេខ្ញុំខ្មាស់គេពេញភូមិណាអ៊ំអ្នកណាក៏គេសាយពេបជ្រែកឲ្យពួកខ្ញុំគ្មានវាសនាដូចជាមីខ្មរណៈគ្នាដាបងត្រូវតែជួយខ្ញុំម៉ែណាយើងគិតឃើញហើយថាត្រូវធ្វើយ៉ាងណានោះមិនយ៉ាងណាបងអើពួកមីហងឯងចាំតែមើលទៅចាំថ្វាយព្រះមេតែព្រះស្វាមីខ្ញុំមិនណែមិនអីទេខ្ញុំម្ចាស់ថ្វាយជីវិតធានាចំពោះព្រះរាជាអរគុណហើយអាយេអូយអូយបងត្រូវតែទ្រាំផឹកបន្ថែមទីអូយអូណាអូនបុកថ្នាំបងផឹករៀបឡើងពីមួយយប់ទៅហើយឥឡូវផឹកទៀតហើយបងត្រូវតែទ្រាំផឹកបន្តទៀតដើម្បីអនាគតគ្រួសារយើងរុងរឿងបងធ្វើតាមអូនទៅទាំងអស់នឹងផឹកក៏ផឹកដែរផឹកទៅផឹកទៅផឹកទៅអូយចាននៃក្មួយឯងបន្តិចទៀតមានឋានៈខ្ពស់ខ្ពស់ហើយអូយខ្ញុំអរណាស់អ៊ំខ្ញុំកំពុងតែសម័យជាយូរណាស់មហាអូហាសៃមិនទាន់លាប់ទេក្បួនដង្ហែមកដល់ឥឡូវហើយលោកពុកតែសម្រាប់តែលោកសម្រាប់ទៅសម្រាប់ទៅចាំឡើងចាំឡើងហើយហេតុអីខ្ញុំកើតមកមកបណ្ដោយមីមរណៈគ្មានណាទៅម៉ែណែមនុស្សយើងណាវាមានសំណាក់ខុសគ្នាណានេះខ្ទីណែពួកតាយឹងតាំងគេដែរទៅតែគេឈប់មែនហ្នឹងណែអូសុំចុះមួយសុំបាទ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 មីកាបាទចុះគេមកផ្ទះនឹងធ្វើអីដែរយើងមកទទួលព្រះនាងមរណមេដាទៅធ្វើជាព្រះអគ្គមហេសីអូបាទអូអូសំណាងអីក៏សំណាងម្ល៉េះទេលោកអើយទៅចោះទៅចោះទៅចោះសុំឲ្យសំណាងអញ្ចឹងទៅចោះអើសំណាងអញ្ចឹងឯងព្រោះឆ្អឹងក្នុងសាច់ណាស់ទៅលើត្រូវហើយណែបាទអ្នកណាឲ្យចូលបាទជើងទៀនជើងមានស្គាល់ទៀតស្គាល់ខ្មុំមានស៊ីសោមកមើលស្គាល់តាស្គាល់នាងកំសាយស្លឹកកំចង់ស្នេហ៍ប្រចានឋានលើនោះអូយចាំមើលទៅខ្ញុំគួរពួរប្រអំឲ្យតើប្រអំនោះសោកតៃតែស្មៃតាប់ជាតិទៅខ្ញុំកលីអើយកលីទេបាត់ហើយកលី
ta tập bạch cái chắc ơi ngợp mà thử say ôi mà ai thử ai mày buồn phơi ai ôi bị chết tay ảo tay ôi thật là hạp nè mày ơi ôi chẳng hoa bấy ôi sạp men tên lục ai luôn โอ้เจ้ยโอ้ยแม่นขโมยยี่มาจักสัตรัยไอ้มาจักสัตรัยอ้าเถื่อมันจึงดังเต้ายืนตาในห้องเบียงของสัตว์เอ้ยอ้าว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 อ้
ស្រស់អស្ចារ្យអូអូសំភារទីតាសំស្រស់ហាននឹងហ្នឹងហើយអើអើទេទីតាមែនហ្នឹងណាតែតែទៅណាដែរយើងទៅណាដែរមិនស្ទះរាចរងចាំមកផ្លែសិនរមើហើយអូរីស្័យវាស្នាខ្ពួនខ្ពស់ហើយចង់កាលយើងបានពិសាយអញ្ចឹងដែរទៅយើងឯតលងัวបានពិសាយនេះយើងតប្រេះហូបកលីមកកលីអូទ្រុំតែណាអើយកូនទៅពេញក្រោលអឺមិនលោឡាស្អីទៀតហើយនឹងកលីស្អីហាស្អីស្អីទៀតមីកដាមីក្ដោងស្អីហ៎អាពេលនេះគេជាម្ចាស់ស្ត្រីហើយណាមកចាក់សត្វឯងចាក់សត្វឯងអើគេហាយចូលវាងមកតាហើយមានស្រីស្នំព្រមកាហាយទៀតផងអ្ហ៎មិនអ្ហ៎មិនចេះហ៎គេសត្វតែមានភ្លេងបង្ហែទៀតផងអាយហើយមីក្រាមក្រាមកទៅចាំតែហាយចាក់សត្វឯងណែណែម៉ែមីក្ដាវាមីក្ដាអាយមីក្ដាមីក្ដាមិនហ៎គេជាម្ចាស់សត្វឯងមកម៉ែម៉ែណាមីក្ដាទៅទៅបាត់បាត់ណែណែខ្វៀលគោម៉ែម៉ែណែអ្នកណាបើកបានតែខ្វៀលគោទៅយកពីវាំង2-300អ្នកមកទៅយកមកហើយមិនចេះចេះដឹងរឿងក្រុមគ្រួសាររបស់យើងក្រុមគ្រួសាររបស់យើងយើងនេះជាម្ដាយជាម៉ែណាគឺជាម្ដាយរបស់គេទេចេះជីឪពុកម្ដាយរបស់ម្ចាស់ស្ត្រីហើយគួរតែប្រើពាក្យថាម្ចាស់ស្ត្រីមរណៈមាតាទៅហើយដល់ដឹងហ៎កុំចេះឆាប់ចាញ់ពីម៉ែណាអាចអាសំហ្នឹងមកម៉ៃអាសំសាយខៀវអាសំហាប់អស់ទៅអាស្ដាប់ឲ្យឈឺអាខ្វែងវិញអូយអូយអូយសំហាអាសំហ្នឹងមកចាំសំហ្នឹងមកឈឺអូយអូយអូយចាញ់វិញចាក់សត្រីមរណៈមេត្តាឯងសំអ្នកម៉ែអញ្ចឹងចុះដើម្បីជាមលប់ដល់ត្រជាក់នៃជីវិតរបស់កូនក្រែងអ្នកម៉ែមានប្រសាសន៍ថាសំណាងរបស់កូនមកដល់ហើយនោះអីផ្លែសេថ្ងៃស្អែកនេះខ្ញុំនឹងរៀបអំពីសែងជាមួយមរណៈមេត្តាធ្វើជាព្រះរាជអគ្គមហាសីទទួលព្រះរាជមុខនេះក្រាបគូជួយខ្ញុំដោយអ្នកម៉ែព្រះរាជអគ្គមហាសេងចាំងសំណាងវាមិនដូចគ្នាទេអុកអូនអើយអុកអូននៅនឹងដីឈរមើលមេឃវាខ្ពស់ខ្លាំងណាស់ណាអូនក្អុកតែមនុស្សដូចតែគ្នាហ្នឹងក្អុកអើយម៉ែអញស្លាប់ជាង20ឆ្នាំហើយ
con đai mà chui anh mà đòn nà tế anh nhé còn tại tôi chật chật trùng rư có bà khô tất phânêch tất nế tra ê đê cọc ơi bà sân chứ còn mà chui anh vinh nà mà lại anh nhé là ơn chìa phía hỉ à kẹ mà hai xây tì môi tám vì dù yên nà mà hơi mà lại bàn mong cười chật cọc anh tì bàn tay xâm náng anh có xâm bàn đai nè nè anh phẹp tử bà sân chị anh nà lan chia phía hết á kia mà hai xây mến nọ anh nha mình ai phía xa mày anh nắng giờ xây một người khóc anh nè vừa chị sẽ nằm nụ tê xong đây cậu người ân thẹn nụ chẳng hãy bạn chỉ khóc mọi mày mình mọi chùi nụ mình thay cho nghe ôm khóc nè chà nếu chỉ đưa ra bao giờ trời hết lúc nó chú vô chết nâng ấy cá bia ôn khóc nâng nó
លោកមហាមន្ត្រីកណ្ដាលថ្ងៃពិសេសអរយេត្រូវរៀបចំខ្លួនទៅបង្ហែមរណៈមាតាចូលក្នុងរងវិជ្ជាអូអូអូផ្លេផ្លេសៃនោះផ្លេសៃផ្លេសៃអាផ្លេសៃផ្លេសៃនោះផ្លេសៃហាផ្លេសៃនោះអូអូអូណែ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 អូស្ទីមើលអីណែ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 អូដែលនេះកលៃអូដែលកលៃបើមិនណែឯងតែមើលនេះមើលដល់ហែពីបរិទ្ធវែងមកច្រើនដល់សតិពីទៅវែងមកយកឯងមកដាក់ចូលទូតឯងទាំងទៅយើងខមើលណែណែណែថយថយថយក្រោយទីនេះញ៉ាំយើងក្នុងឆែកអូយអើមកមើលគេខ្លួនតែចង់ទៅមកទៅអួយទេមើលតែយើងហិចញ៉ាំសារឡងវាចាចាពីអូណែណែកុំចុះចុះចុះនឹងខំហើយស្រួលមើលអូតតតអូមកយើងមកមកមកខូនមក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 អូតកតជួយញួរតតតអូទៅអូយអីគេមកអូយបើថាខ្ញុំទៅបើសិនអូយចាំមកអូយលោកបងលោកបងលោកបងខ្ញុំខំក្រាល់ខ្ញុំខំក្រាល់ស្វាស្វាអត់ទេពូខ្ញុំអត់មានលុយផងអ្នកអើយអ្នកកូនគេកូនឯងកូនគេចំបែងទ្រូងឯងនេះវាអានណាគេថាស៊ូស្លាប់បាកុំឲ្យតែស្លាប់មេមែនទេអ្នកស៊ូលេងទូកណាតលេកំបោតភ្លើងឆេះទៀតបងបងបងមានម្នាក់នោះជាកូនចាំចាំតែហ្នឹងចាំបាទបាទទៅស្គាល់អាមើលអត់ដឹងបងនាងលោកអស់នេះជាកូនចាន់ណាណាគេណែតែណែណែអីស៊ូរ៉ននេះមានការស្អីនោះអូអាមើលតែពួកឯងមុខដូចផ្លែផ្លែដូចមិនមែនតែស្រុកនេះទេណែផ្ដាំផ្ដាច់ណាស់
កុំមិនចង់ធ្វើប្តីប្រដាជាមួយនាងឲ្យសោះណែហើយមិនដឹងថាឯងកំពុងនិយាយជាមួយនរណាហ៎និយាយដឹងថាយើងកំពុងតែនិយាយជាមួយឯងហ្នឹងហើយមិនមែនជាមួយនឹងស្ដេចខេត្តទេណាអីយ៉ាម៉េចចង់ឲ្យយើងនឹងគ្រប់ឯងអញ្ចឹងហីអីមួយមានផ្លូវរីពីព្រោះថាពពកឯងទាំងអស់គ្នានេះមិនមែនជាស្ដេចបានឯងបានហើយខ្ញុំគ្មានចេតនាអាក្រក់ទេខ្ញុំគ្រាន់តែអាណិតនាងប៉ុណ្ណោះសូមក្រាបថ្វាយបង្គំព្រះអង្គព្រះពុទ្ធបានរៀបចំទូលអស់ហើយក្រាបទូលអូហើយទេវតាទេវប្រាលោកអាយលោកអីទូអីទូបង្គំសំតាស្លាប់ទេតែឃើញសំឡាញ់វិញតែជាដំខំអូយអីទូកាលហើយអីកាលហើយណាម៉េចអើយតែមើលឃើញដំពេកខាច់ដំខំនេះថាអើយយើងសុខអូនណាស់ខ្ញុំចាហើយចាហើយគឺយើងសួរទេគាត់ទៅប្រហែលគឺសុខខ្លួនណាស់គេស្លាប់អូនហៀថាមិនខសំអញខំតែភ័យអើស្មានតែសាក់ភ័យអើមែនទីណាអត់តើតែនឹងទីអ្នកម៉ែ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 អញអត់ទៅធ្វើកន្លងពីណាគឺកាត់អស់មកលូកដែរអូម៉ែណៃណៃមានណាអញឃើញតាបកដាហ្នឹងមកសំពះតាដើមមកលូរាល់ថ្ងៃអញណែមនុស្សចាំតាកូនទុំសាយគាត់នេះយកកັບស្លាវវាឆ្ងាញ់ណាស់ហីនេះខ្ញុំមកណាស់យើងមានរឿងអីចែកចូលប្រាប់ឯងហើយលឿនណាស់រឿងស្អីលឿនទៅអើយស្អីគេតាគេសំមុខឯងនេះខ្ចីនឹងនាងមកសេះណាអត់បានតាមដង្ហែព្រះអង្គមកអូយมันអាចបន្លំមកចែកជាមួយសម្ងាត់របស់ពួកយើងបានទេអញ្ចឹងមែនហ្នឹងពួកយើងនេះបកកែអែបអប់មួយអកយីអូយអញ្ចឹងហ្នឹងយើងនេះ
ចង់សួរឯងណាអូឯងមើលនៅប្រហមហៀជាវែងប្រមាណឆ្នាំអូយ2ឆ្នាំគាត់ក្របដល់ថ្ងៃនេះ2ឆ្នាំម៉ែចុះខ្ញុំឯងមកប្រមាណឆ្នាំហើយយ៉ិនសិនហើយចាំម៉ែណៃហើយឯងដឹងអាម៉េចទេព្រះហៀជាណាដាក់ឲ្យយើងថាអើថាសេយសោះប្រចាំហៀជាវែងទៀតអពត់ម៉ែណៃនេះខ្ញុំរួចចោះបានស្អីស្អីជាមួយព្រះអង្គឯងចេះចេះហេអូវ៉ាភ្លេចចាអូយប្រាប់ខ្ញុំផងមកមើលព្រះអង្គធ្វើអ្ហ្មេចខ្លាពេលអេបលប់ទៅជាទៅខ្ញុំនេះបានចូលទៅយកប្រស្ងោយនឹងទឹកទៅថ្វាយព្រះអង្គឲ្យព្រះអង្គនឹងសោយធម្មតាធម្មតាអូយកាំងស្អីទេខ្ញុំអញទាំងរៃនឹងឯងត្រូវទៅទៅរៃទឹកណែនេះទៅពេលទៀងទេណាយើងឆាក់នឹងឯងទៅធាក់ជាដល់កំចាស់បាយកំចាស់ណៃមកងាប់មិនងាប់ម៉ែមិនងាប់ម៉ែអើសំចើញណាថ្កៃណាថ្កៃមកល្បោល្អស្អាតស្អាតទៅមិនយកមកថ្មីអូណាថ្កៃណាថ្កៃនៅសេកនេះទៅស្អាតណាណាថ្កៃឃើញទេអូអានេះក៏មានដែរណាថ្កៃលោមើលកៅនេះណាថ្កៃនេះប្រហែលជាអូ3សែនចាំជួយមកនេះទេអូណៃឡាប់ណងអូណាថ្កៃណាថ្កៃតាលោមើលទៅស្អាតណាណាថ្កៃអូសមិនមែនទេខ្លួនឯងទេចាំទៅបើណាថ្កៃមិនទាន់ទៅមកអញ្ចឹងពិតជាឆាប់គេចូលស្ដីតាហើយឯងកុំចេះតែថ្លៃប្រហែលអូតាពីកាក់ទេថ្លៃណាស់អូមិនតាពីកាក់ទេមិនបានទេណាថ្កៃបានបានទេវាកាប់អូយអូយតិចទីរបស់ឡានអស់ហើយប្រាក់ឡានអើយអូតិចទីកាប់ណាស់តែលោកមិនតាមមកសែនផងបោកប្រាក់បាល់ឡានអរលីអូយអូយតិចទីកាប់នឹងកន្លែងនេះប្រកាសខែគេល្បីតាមប្រដីគេល្បីពីមកភូមិទៅហើយអូយឡានមិនដឹងទេអូយមិនយល់វាទេអូចានេះថ្លៃប្រហែលតែអានេះ400000អាហ្នឹងអញ្ចឹងយកខ្ញុំ456មកណាអូយអានេះស្អាតណាស់នេះអូយបងស្ដីពេញយកដល់បងស្ដីណែកុំលក់ថ្លៃពេកគ្មានអ្នកណាគេមានលុយទិញទេចាមិនថ្លៃទេតាមតម្លៃទូទៅមកខ្ញុំរុំមកខ្មែរក៏អីណែខ្ញុំទិញឲ្យកូនចំណងខ្ញុំតែ2ដល់តែ2អ្នកណាអីរឹសមើលតែបងស្ដីស្អីស្អីទៀតរឹសមើលតែមកពីខ្មែរក៏មានជាក៏មានអូយចាំទេជួយមើលបន្តិចមើលអាពណ៌នេះសមនឹងសាច់យើងអត់អើវាសមហើយនឹងណីអាពណ៌នោះវាស៊ីសាច់នឹងឯងហើយបើអើរៀបរៀងជាមិនបន្តិចនេះពិតជាស្អាតខ្លាំងណាស់ណែណែកូនជួយមើលម៉ែតិចមើលអាពណ៌នេះវាស៊ីនឹងសាច់ម៉ែទេកូនងាប់ហើយម៉ែចាស់ហើយមិនដឹងជាចង់ស្អាតដល់រកាទេងាប់ហើយមើលវានិយាយណែដោយសារតាស្អាតនឹងហើយអើអាយនេះងប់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 ងើបមកមិនរួចទេចាំទុកក្នុងអបែកបាតផងផងទៅមិនឆ្ងាយអូយម៉ែកំពុងតែចង់ដឹងផងធ្វើម៉េចទៅបានពុកងើបមកមិនរួចនោះអើម៉ែម៉ែល្បិចកិច្ចកលមយាស្ត្រីមានជា100ចម្ពោះធ្វើតាប្រចេះអស់មកម៉ែនេះពួកកូនកូននៅក្នុងនេះចាំដល់ពេលមានប្តីយកថ្ងៃផ្សំតំណេចាំម៉ែនេះស្រ្តីផងទាំងពូណានៅក្នុងស្រុកក្នុងភូមិគេមកសួរម៉ែថាធ្វើយ៉ាងម៉េចបានជាតបិដុំពីរនេះស្រឡាញ់ម៉ែយ៉ាងងប់ងល់ណែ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 គេឲ្យមាសម៉ែទាំងនេះទាំងនេះតែម៉ែមិនព្រមប្រាប់ផងអូយអាចារ្យចៅខ ாய் ម៉ែមិនព្រមប្រាប់ឥឡូវទៅមកហេចាំទីតោះយើងទៅបញ្ឈឺមីក្តាវិញល្អជាងអើតោះតោះទៅទៅទៅកូនតែតែស្អាតអញ្ចឹងព្រោះចិត្តដល់ថ្ងៃបុណ្យផងត្រូវហើយព្រោះថាយើងជាកូនមានម៉ែអើវាមិនដូចអ្នកខ្លះទេម៉ែងាត់ចាំអីមីខ្លាកាលណាយើងស្លៀកពាក់ស្អាតប្រ
คุณดาไปจันในนับปุ๊บมีขมรนักเมียดานะพี่จังสำหรับก่อนในก็แม่บ้านหลังเป็นจังคนจันเล่นช่วยน้ามันเคยชิมជានរិះមានភាពសបាយអ៊ូអរណាស់នេះប្រតិស្នាប្រហររបស់ព្រះអង្គដែរក្រាំទូលអ្នកណាជឿព្រះអង្គខួរក្បាលមិនចេះចាំសោះជ្រុំសក់ចិត្តអស់ទៅហើយភ្នែកវិញបើមិនរួចទេទោះបីខ្ញុំភ្នែកតូចណាស់ក៏មិនចេះអែបអបអនក្រាបដូចខ្លះដែរមិនចេះខ្មាស់ទេភ្នែកតូចមែនពិតតែមានឧត្តមមគ្គទេមកបង្កុយអលឿនឡើងអើខ្ញុំឲ្យខ្ញុំសុំទោសផងខ្ញុំទេដែលត្រូវសុំទោសនេះអរគុណខ្ញុំជួយអរអួតលេងលេងទៅខែលោវាមែនកោបណាចាអូយសំលេងស្រួយស្រេះព្រៀបបីដូចសារិកាកោបណាយប់នឹងមានតែទួលទៀងដំនៃជាមួយអ្នកណាដែរទេអូយសៃនេះលោកមហាធំសូកេងចាំងអៀនបើហាតែសួរស្អីកោបទេបើសិនជាសួរខ្ញុំវិញខ្ញុំនេះអាចប្រាក់បាននេះមហាធំចង់ឆេមនវត្តហេលោកមន្ត្រីទាំងអស់គ្នាអូយប្រអងហៅទៅព្រាមនៅទៅទៅទៅលឿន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 សត្វមីអូសត្វមីអូមីច្រើនណាស់លោកឯងលោកទៅគ្នាសូមក្រាបថ្វាយបង្គំព្រះអង្គក៏ណាថ្លៃវិសេសអូយដើមពូមាននេះស្អាតណាស់ព្រះអង្គក្រាបទូលណាដើមពូស្អីដើមរលោះមាសភ្នែកដូចភ្នែកពូវែងបែរជាមើលដើមរលោះថាដើមពូទៅវិញពិតហើយព្រះអង្គស្ដាររលោះពិតមែនគួរតែបេះស្លឹកវាយកទៅព្រះបរមរាជវាំងទៅក្រាបទូលយើងមិនអាចបេះផ្ដាសបានទេដើមរលោះមាសនេះ
ពិតជាមានម្ចាស់ថែរក្សាលោកអញ្ញាជាវាវាងកណាថ្លៃផ្សេងលោកមហាថ្លៃផ្សេងលោកទៅសួររកម្ចាស់គេមើលមើលទទួលបលិបញ្ជាក្រាបទូលហេដល់ឯងចេះទឹកអាចូលផ្នែកអញក្នុងអញឯងច្បាប់ព្រះម្ដងព្រះម្ដងអូយអាចណ៎ណ៎ជុកសិនជុកសិនលោកសួរគ្នាមុខទឹកនៅតែមើលតើគេស្គាល់នេះក៏អត់ណោះសួរមនុស្សចាស់គូចាស់ពេញភូមិមានអ្នកណាគេដឹងហើយចោះទៅសួរអីសួរអាគ្មេប៉ុណ្ណឹងវាដឹងស្អីវាណ៎លោកមន្ត្រីលោកឯងកំពុងតែមើលងាយកូនក្មេងហើយណាណ៎អាវ៉ាអើយអើយអាវ៉ាអ៊ំសុំសួរបន្តិចបានទេក្មួយអណាក្មួយទាំងអស់គ្នាមានស្គាល់ដើមរលោះមាសពីដើមនៅក្រោមជ្រោះនោះតើជារបស់នរណាគេទៅក្មួយហ៎របស់បងមរណៈមេដាមិនអើចុះនេះនៅណាទៅក្មួយគាត់ខ្ទៀងទៅព្រៃខាងណាឃើញទេពេលខ្លះណាក្មេងក៏វាក្រានបើជាមនុស្សចាស់ដែរទៅជឿអីអាក្មេងប៉ុណ្ណឹងអូខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រះអង្គនាងគឺនាងមរណៈមេដាមែនទេព្រះពរខ្ញុំម្ចាស់បើសិនជាយើងសូមដើមរលុះមាសរបស់នាងទៅដាំនៅក្នុងរាជវាំងតើនាងយល់ព្រមទេណែក្មួយថ្វាយព្រះអង្គទៅថ្វាយព្រះអង្គទៅក្មួយយ៉ាងម៉េចដែរនាងបាទព្រះអង្គមានព្រះបន្ទូលបែបនេះទៅហើយខ្ញុំម្ចាស់មិនហ៊ានបដិសេធទេព្រះពរល្អណាស់ល្អណាស់ក្មួយយើងអរគុណនាងហើយលោកអង្គញាជាវាវៀងឆាប់នាំគ្នាទៅដល់ដើមរលុះមាសនោះតាំងទទួលព្រះរាជបញ្ជាក្រាបទូលអាចចុះចុះខ្ញុំព្រះករណាវិញនោះព្រះអង្គលោកមហាថកុយនៅនឹងហើយគាត់មិនថាវិសេសណ៎ណៃតូចតូចអញ្ចឹងមើលដល់លូមិនឃើញដកកាដែរដឹងស្អីទេលោកជវាវាងចូលចិត្តទៅយកការពិតមកនិយាយមិនដឹងអីទេអូនអុកមិនកាន់ជើងបងទៅកាន់ជើងគេទៅកោតណាបានលោកខែបានហិចទៅយ៉ាហិចអូអូអូយអូយណាអឺទាំងអស់គ្នាចូលដកភ្លាមចូលដកអត់ចោចោអូយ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 លោកមិនតបជូនអីមកចេះខ្លាំងណាស់យ៉ាអូអូអូយអូយអូយហីហើយអីបាត់ទីជិញ្ចឹងវាមិនសមសោះលោកត្រូវទៅទូព្រះអង្គបាទព្រះករណាថ្លៃវិសាទូព្រះបង្គំសូមទូលថ្វាយក្រាបទូលដើមរលោះមាសដែលព្រះអង្គបញ្ជាឲ្យទៅដកនោះដកមិនរួចទេក្រាបទូលទោះបីជាមានអ្នកស្រុកយ៉ាងច្រើនក៏កងយ៉ាងណាក៏ដោយក៏នៅតែដកមិនរួចដែរក្រាបទូលតើគិតធ្វើយ៉ាងម៉េចទៅព្រះអង្គថាភ្នែកតូចចោះមើលដើមរលោះមាសមិនឃើញរីឯអ្នកភ្នែកធំមើលដើមរលោះមាសឃើញហើយដកមិនរួចទៀតយ៉ាងម៉េចដែរអូនខោកចា៎ហេតុអីទៅមរណៈមេដាព្រះពរដើមរលោះមាសនោះគឺជាម្ដាយរបស់ខ្ញុំម្ចាស់ម្ដាយរបស់នាងព្រះពរមរណៈមេដាព្រះពរ
បើសិនជានាងដកដើមរលោះមាសនោះបានយើងនឹងតែងតាំងនាងជាព្រះជាយាណាព្រះអង្គកុំបដិសេធទេជាភពសម្ណាងរបស់មហេមី